Jumripsu Bompon Nangakni Sons for Kumukan video Baknyom. I love Xiaomi. Explore the possibility. Nikuchi are you that from Hon Xiaomi Piam Alknyom, better good psychonauts at maintain. I throw the computer side XL. Okay, Tampatu Jung up JPI day. I got Piam Alkyom that. Young the bone got some toka or condol Xiaomi Camodi Pondai. Now time the control Mokdol channel Mr. Mrbunlee. Know you, know me. Know me, know you. And then could is a piece of from Hon Xiaomi. Okay, but young the lobster and jay labo. That from Hon Xiaomi Piam Alkyom, but young Nikuchi Redmi 10A. Chituru Saplam laptop became muy mean the light drum time muy pi by type or no. 123 ដុល្លារអញ្ចឹងសម្រាប់ទូរស័ព្ទដៃតម្លៃ123ដុល្លារហើយថ្មីប្រអប់បែបនេះមានក្រុមហ៊ុនណាដែលអាចធ្វើបានដូច Xiaomi អត់មានទេហើយគាត់ក៏បានផ្ញើរបស់ផ្សេងមកឲ្យខ្ញុំផងដែរនៅក្នុងប្រអប់នេះខ្ញុំមិនដឹងថាជាអ្វីទេយើងនឹងធ្វើការបើកប្រអប់វាហើយខ្ញុំក៏សូមធ្វើការបង្ហាញអំពីអំពូលភ្លើងមួយនេះក៏ជារបស់ដែលក្រុមហ៊ុន Xiaomi ផ្ញើមកឲ្យខ្ញុំផងដែរនេះគឺជាប្រភេទភ្លើងដែលដាក់នៅលើតុរបស់យើងការងារក្តីណាថតវីដេអូក្តី និយាយទៅវាជា desk lamp ជាប្រភេទអំពូលភ្លើងសម្រាប់ធ្វើការលើតុអញ្ចឹងទៅឥឡូវខ្ញុំសូមចាប់ផ្ដើមជាមួយនឹងប្រអប់មួយនេះមិនដឹងថាជាអ្វីនៅក្នុងនេះទេបាទទាញចេញមក Xiaomi Fan Festival Xiaomi Fan Festival me know me without you know you without me this is the one that I just read បាទយើងបើកមើលស្អីគេក្នុងនេះ what holy cow ស្ដាច់ unbox នេះ unbox ដល់ក្រោយ unbox អូខេបើអញ្ចឹងយើងឃើញថាយើងមាន Xiaomi gift អានេះគឺជាអ្វីគេចេះណោះពលឺអាចដូរភ្លើងបានទៀតណាបាទបើកពលឺតិចមក Bluetooth mode Bluetooth speaker វ៉ាវពិតជាពិសេសមែនទែនយល់ហើយក្នុងនេះយើងមានខ្សែសាកវា ok type C ទៀតធម្មតាទេអានេះគឺជាខ្សែដោតទៅកាន់ PC របស់យើងឬក៏ device ទូរស័ព្ទយើងអញ្ចឹងទៅណាខាងនេះគឺជាអ្វីចេះ mask ok thank you អានេះគេពាក់មិនចេះណោះបែបនេះមែន really បាទយូលុយទេតាអូខេអរគុណបាទ គឺជាកាដូបាទកាដូពី Xiaomi ណាយើងពាក់បែបនេះណាបងប្អូនយើងដូចខ្ញុំបានបង្ហាញមិញហ្នឹងអូខេបើអញ្ចឹងយើងនឹងធ្វើការបើកប្រអប់ Redmi 10A របស់យើងតើមានអ្វីខ្លះនៅក្នុងប្រអប់នេះហើយយើងនឹងធ្វើការ review អំពីវាតែម្ដងនៅក្នុងវីដេអូនេះបាទអញ្ចឹងយើងធ្វើការចាក់ plastic ចេញសិនបាទយើងបើក plastic ចេញហើយយើងបើក case ចេញតែម្ដងទៅបាទអញ្ចឹងនៅក្នុងប្រអប់នេះបងប្អូនឃើញហើយ តែខ្ញុំចង់ដាក់នេះដើម្បីលម្អភ្លើងយើងឲ្យវាកាន់តែស្អាតចេះទៅណាអូខេបើអញ្ចឹង Take Spec ខ្លះ 6.5 inch ទៅលើ display របស់វាកាមេរ៉ាទំហំ 13 megapixel ថ្ម 5000 mAh MediaTek G25 អូខេវាជា entry level ពាក់ព័ន្ធនឹងផ្នែកម៉ាស៊ីនរបស់វាវាអត់មានអីខ្លាំងណាស់ណានោះទេប៉ុន្តែមកការប្រើប្រាស់របស់យើងក្រៅពី gaming វាអត់ចោទជាបញ្ហាអីទេប្រើបានមកល្មម ទៅលើការ design របស់វាបងប្អូនឃើញហើយស្អាតទៅលើរូបរាងរបស់វាបាទវាមានបែបលក្ខណៈ pattern រាងកង់ពណ៌ blue ស្អាតមែនទែនតែម្ដងគឺជាពណ៌ដែលខ្ញុំចូលចិត្តទៀតទៅលើការ design ក៏ដូចជាគុណភាពផលិតរបស់ Redmi 10A មួយនេះបាទអញ្ចឹងវាត្រូវបានផ្គុំឡើងជាមួយនឹង plastic ទាំងស្រុងតែម្ដងទាំងឆ្វេងទាំងស្ដាំទាំងលើខាងក្រោម លើកលែងទៅខាងមុខទេគឺជាកញ្ចក់និយាយទៅនេះគឺជាទូរស័ព្ទស៊េរីទាបមានតម្លៃធូរថ្លៃបាទអញ្ចឹងការផលិតរបស់វាគឺអញ្ចឹងឯងបាទអញ្ចឹងយើងឃើញថាការចាប់កាន់លើដៃរបស់យើងហ្នឹងក៏មានអារម្មណ៍ស្និទ្ធល្អផងដែរហើយវាតូចមកល្មមចំពោះអេក្រង់វាហ្នឹងមានទំហំ 5.5 inch ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ IPS LCD ហើយវាក៏បង្ហាញបានត្រឹមតែ 720p ផងដែរប៉ុន្តែអេក្រង់វាបង្ហាញពណ៌បានល្អគួរសមបងប្អូនឃើញហើយក៏លាតពេញបានល្អដែរអេក្រង់របស់វាដោយមានដំណក់ទឹកគេហៅថាឆក់ដំណក់ទឹកមួយនៅខាងលើនេះ ហើយកែ bezel លើក្រោមហ្នឹងវាដូចទៅនឹង Xiaomi Redmi 10C អញ្ចឹងបងប្អូនក៏ដូចជាមុខខាងក្រោយអីចឹងទៅណា design វាគឺតែមួយបែបបិទតែម្ដងប៉ុន្តែគ្រាន់ថានេះវាពណ៌បែប blue ទៅហើយខ្ញុំចូលចិត្តពណ៌នេះជាងបើសិនជាបងប្អូនសួរខ្ញុំរវាងពណ៌ពីរនេះពិសេសហ្នឹងគឺថាវាធូរថ្លៃមែនទែន Redmi 10A មួយនេះនៅតែមានរុនដុតកាស 3.5 mm អញ្ចឹងហើយខាងក្រោមនេះវានៅតែប្រើរុន micro USB ដើម្បីធ្វើការសាកថ្មដែលវា support ជាមួយនឹងបច្ចេកវិទ្យាសាកត្រឹមតែ 10W តែប៉ុណ្ណោះ
ហើយ speaker មួយគ្រាប់ទៀតនៅខាងនេះវាមិនបាន stereo នឹងគេទេប៉ុន្តែទៅលើការបញ្ចេញសាច់ភ្លេងតាមរយៈការចាក់ចម្រៀងរបស់យើងហ្នឹងវាមកលឺល្អដូចទៅនឹង mono speaker របស់ទូរស័ព្ទដៃផ្សេងៗអញ្ចឹងបងប្អូនអាចធ្វើការប្រើ SIM 2បានហើយបងប្អូនក៏អាចធ្វើការថែម memory card ក្នុងពេលតែមួយផងដែរដោយមិនចាំបាច់លះបង់ SIM ទេហើយការចាប់សេវាជាមួយនឹងប្រព័ន្ធ 4G ជាមួយនឹង Redmi 10A នេះក៏វាខ្លាំងបានល្អផងដែរពាក់ព័ន្ធទៅនឹងកម្លាំងម៉ាស៊ីនរបស់ Redmi 10A មួយនេះវាជាទូរស័ព្ទ series ទី1ហើយម៉ាស៊ីនប្រភេទហ្នឹងត្រូវបានរត់ជាមួយនឹង MediaTek Helio G25 ហើយវាក៏មាន RAM 3GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីនហ្នឹង 64GB ផងដែរពាក់ព័ន្ធដល់ផ្នែក performance របស់ Helio G25 មួយនេះបាទអញ្ចឹងសូមប្រាប់បងប្អូនថាវាមិនមែនជាទូរស័ព្ទសម្រាប់ធ្វើការលេងហ្គេមទេវាជាទូរស័ព្ទសម្រាប់ធ្វើការលេងបណ្ដាញសង្គមវាជាទូរស័ព្ទសម្រាប់ការប្រើប្រាស់ធនស្រាលៗណាបងប្អូនយកវាទៅលេងហ្គេមដូចជា Candy Crush អីបានបងប្អូនយកវាទៅលេងហ្គេមស្រាលៗអីបានដូចជា Temple Run អញ្ចឹងទៅណាឬក៏ Asphalt 9ក៏លេងបានដែរអត់ចង់ជាបញ្ហាទេតែបើសិនជាបងប្អូនយកទៅលេងហ្គេមល្អៗនឹងគេវាមិនអាចដំណើរការបានល្អទេវាជាម៉ាស៊ីនទាបមួយចេញពីក្រុមហ៊ុន MediaTek ដោយសារតែតម្លៃវាត្រឹមតែ$100តែប៉ុណ្ណោះអញ្ចឹងច្បាស់ណាស់វាពិតជាមិនអាចមានម៉ាស៊ីនល្អទេប៉ុន្តែវាផ្ទុយទៅវិញដោយសារតែម៉ាស៊ីនវាអត់សូវខ្លាំងយើងទូរស័ព្ទដៃមួយនេះវាអត់សូវផឹកសាំងខ្លាំងទេទូរស័ព្ទមានផឹកសាំងទៀតបាទអញ្ចឹងវាអត់សូវទាញថាមពលខ្លាំងចេញពីថ្មទេអញ្ចឹងវាប្រើតិចតែប៉ុណ្ណោះដែលធ្វើឲ្យទូរស័ព្ទរបស់យើងនឹងអាចកាន់បានយូរល្អជាមួយនឹងទំហំថ្ម 5000 mAh ឯណោះហើយវា support ជាមួយនឹងបច្ចេកវិទ្យាសាកត្រឹមតែ10 W ប៉ុន្តែថ្មវាកាន់បានល្អចំពោះកាមេរ៉ារបស់ Redmi 10A មួយនេះមានតែមួយគ្រាប់តែប៉ុណ្ណោះដែលមានទំហំ 13 megapixel ហើយវាក៏ថតវីដេអូបាន 1080 បាទអញ្ចឹងនៅខាងមុខមានទំហំ 5 megapixel ថតវីដេអូបាន 1080 ដូចគ្នាចំពោះគុណភាពរូបភាពដែលផលិតជាមួយនឹងលេនមួយគ្រាប់ទំហំ 13 megapixel នៅខាងក្រោយនេះបើសិនជាបងប្អូនថតនៅកន្លែងណាមានពន្លឺគ្រប់គ្រាន់វាផលិតរូបភាពចេញមកបានទទួលបានលទ្ធផលល្អគុណភាពល្អ color ក៏គួរសមដែរប៉ុន្តែបើសិនជាបងប្អូននៅកន្លែងល្ងិតបន្តិចបាទអញ្ចឹងរូបភាពយើងហ្នឹងវាបែកក្របបន្តិចតែចំពោះរូបភាពថតពេលថ្ងៃវាធ្វើបានល្អគួរសម Redmi 10A មួយនេះត្រូវបានរត់ជាមួយនឹង Android 11នៅក្នុងប្រអប់ហើយវាត្រូវបានក្រាបពេលមួយតង់ទៀតជាមួយនឹង MIUI 12.5 បាទអញ្ចឹងនេះគឺជា version ចុងក្រោយដែល Xiaomi Redmi 10A មួយនេះអាច update ទៅបានហើយទៅលើការប្រើប្រាស់របស់យើងជាមួយនឹង UI របស់ Xiaomi 12មួយនេះយើងឃើញថាវាមកគួរសមដែរដោយសារតែអេក្រង់វាត្រឹមតែ 60Hz តែប៉ុណ្ណោះបាទអញ្ចឹងវាអត់ smooth ល្អដូចអេក្រង់ដែលវារត់ជាមួយនឹង 90Hz ឬក៏ 120Hz ទេបាទអញ្ចឹងវាជាទូរស័ព្ទធន់កណ្ដាលមួយបាទអញ្ចឹងសម្រាប់តម្លៃប៉ុណ្ណេះ$100ជាងនេះ$100ស្ដើងណា$123នេះមានក្រុមហ៊ុនណាដែលអាចធ្វើបានដូច Xiaomi ខ្ញុំគិតថាដូចជាអត់មានទេយើងអាចប្រើ SIM 2បានមានអេក្រង់ធំល្អមកការមើលវីដេអូរបស់យើងមកកា play វាមានរុំដតកាសទៀតថ្មវាធំ 5000 mAh កាមេរ៉ាវាទទួលយកបានហើយការ design ហ្នឹងក៏មកអេមប្រកបដែរអរគុណណាស់នេះគឺជាបទបង្ហាញរបស់ខ្ញុំពាក់ព័ន្ធទៅនឹង Xiaomi Redmi 10A មួយនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយបើសិនជាបងប្អូនគាំទ្រខ្ញុំកុំភ្លេចចុច Subscribe ក៏ដូចជា share វីដេអូនេះទៅកាន់បងប្អូនយើងទាំងអស់គ្នាឬក៏ follow ខ្ញុំក្នុង Facebook page ក៏មានដែរនៅក្នុង description ខាងក្រោមអរគុណជួបគ្នានៅឱកាសក្រោយបាយបាយ